លរដ្ឋខ្មែររស់ក្នុងទីក្រុងភ្នំពេញបានថ្លែងនៅថ្ងៃសុក្រនេះថាពួកគេមានការបារម្ភពីសុខភាពរបស់ប្រជាជនកម្ពុជាដែលកំពុងស្ថិតនៅក្នុងប្រទេសចិនជាពិសេសគឺនៅតំបន់ទីក្រុងវូហាននៃខេត្តហ៊ូបេដែលជាប្រភពនៃការផ្ទុះមេរោគកូវីដ-19ពួកគេចង់ឃើញការជម្លៀសប្រជាជនខ្មែរចេញពីតំបន់នៃការឆ្លងនោះដោយដែលរដ្ឋាភិបាលជាច្រើនបានកំពុងធ្វើចំពោះពលរដ្ឋរបស់ពួកគេកំពុងឈររង់ចាំរថយន្តក្រុងនៅតាមបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីកញ្ញាលីនវ័យ22ឆ្នាំជាបុគ្គលិកក្រុមហ៊ុនឯកជនមួយក្នុងទីក្រុងភ្នំពេញបាននិយាយថាវាបាក់ដែរវាល្អគួរតែនាំគាត់មកខាងប្រទេសយើងវិញអីចឹងណាថាគាត់នៅនោះតែមិនដឹងថាគិតមិនកាលពីថ្ងៃប្រហោះកន្លងទៅនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងរិះគន់ប្រជាពលរដ្ឋកម្ពុជាដែលចង់វិលត្រឡប់ពីតំបន់វូហានប្រទេសចិនជាទីនៃការផ្ទុះឡើងនៃមេរោគដែលអាចធ្វើឲ្យខូចផ្លូវដង្ហើមកូវីដ-19ដែលត្រូវបានគេប្រកាសថាជាគ្រោះអាសន្នរបស់សកលលោកលោកនាយករដ្ឋមន្ត្រីចង់ឲ្យអ្នកការទូតនិងនិស្សិតកម្ពុជាបន្តស្នាក់នៅប្រទេសចិនដើម្បីបង្ហាញពីសាមគ្គីភាពជាមួយប្រទេសមហាអំណាចអាស៊ីមួយនេះលោកហ៊ុនសែនក៏ប្រកាសកាលពីថ្ងៃម្សិលមិញក្នុងសន្និសីទសារព័ត៌មានម្ដងជា2ដងថាគ្មានការជម្លៀសមន្ត្រីការទូតនិងនិស្សិតខ្មែរចេញពីប្រទេសចិនទេរាប់ទាំងទីក្រុងវូហាននៃខេត្តហ៊ូបេកញ្ញាលីនដែលបានសុំមិនបញ្ចេញឈ្មោះពេញដោយសារបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួននៅពេលនិយាយជាមួយប្រព័ន្ធផ្សព្វផ្សាយមិនហ៊ានបង្ហាញការយល់ឃើញយ៉ាងណាចំពោះការអត្ថាធិប្បាយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះទេតែកញ្ញាជឿថាពលរដ្ឋភាគច្រើននឹងមិនយល់ស្របជាមួយការយល់ឃើញរបស់លោកនាយករដ្ឋមន្ត្រីនោះទេកញ្ញាលីនដែលបានពាក់ម៉ាស់ការពារសុខភាពសម្លឹងមិនដាក់ភ្នែកទៅរកការមកដល់របស់ឡានក្រុងដើម្បីធ្វើដំណើរទៅកន្លែងធ្វើការក្នុងកាយវិការប្រញាប់ប្រញាល់កញ្ញាបន្ថែមថាសាច់ញាតិនិងឪពុកម្ដាយរបស់មន្ត្រីនិងនិស្សិតខ្មែរដែលកំពុងនៅប្រទេសចិនអាចកើតការព្រួយបារម្ភអំពីផលប៉ះពាល់សុខភាពដោយសារមេរោគឆ្លងកូវីដ-19នោះវាបកកើតវិជាជនទូទៅគាត់មិនយល់ស្របនឹងអាចង់និយាយថាឲ្យវិជាជនខ្មែរនឹងនៅជាមួយគ្រួសារអស់នឹងឯងបកកើតជាមិនយល់ស្របឯងខ្ញុំគាត់ចឹងតែគាត់ថាខ្ញុំអត់មានបងប្អូនឬក៏ណាគេនឹងឯងតែសម្រាប់តែអ្នកដែលជាឪពុកម្ដាយឬជាបងប្អូនបកកើតជាគាត់ភ័យខ្លាំងអីចឹងអង្គការសុខភាពពិភពលោក WHO បានរាយការណ៍កាលពីថ្ងៃទី30ខែមករាឆ្នាំ2020ថាយ៉ាងហោចណាស់មាន 7,800 ករណីត្រូវបានបញ្ជាក់ថាបានឆ្លងមេរោគកូវីដ-19នៅទូទាំងពិភពលោកក្នុងចំណោមនោះគឺមាន 7,726 ករណីបានកើតឡើងនៅប្រទេសចិនតែម្ដងកាលពីល្ងាចថ្ងៃប្រហ័សកន្លងទៅនេះអង្គការសុខភាពពិភពលោកបានប្រកាសថាការរីករាលដាលនៃការឆ្លងមេរោគកូវីដ-19គឺជាគ្រោះអាសន្នរបស់ពិភពលោកដោយសារការកើនឡើងនៃការឆ្លងរាលដាលរបស់មេរោគនេះមានភាពឆាប់រហ័សប្រទេសកម្ពុជាបានកត់ត្រាករណីឆ្លងមេរោគនេះមួយករណីរហូតមកដល់ពេលនេះដែលការឆ្លងនោះគឺមាននៅលើជនជាតិចិនមួយរូបដែលបានមកដល់ក្រុងតំបន់សមុទ្រព្រះសីហនុកាលពីសប្តាហ៍មុនរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់សារព័ត៌មានក្នុងស្រុកថាមានជនជាតិចិនប្រមាណ 3,000 នាក់បានចូលដល់ប្រទេសកម្ពុជាពីក្រុងវូហានចាប់តាំងពីការផ្ទុះឡើងនៃមេរោគកូវីដ-19កាលពីចុងខែធ្នូឆ្នាំ2019និស្សិតកម្ពុជាយ៉ាងហោចណាស់23នាក់កំពុងជាប់គាំងក្នុងទីក្រុងវូហានលោកហេងលីវ័យ34ឆ្នាំអាជីវករលក់កាហ្វេមួយរូបនៅកណ្ដាលទីក្រុងភ្នំពេញបានសម្រេចចិត្តពាក់ម៉ាស់ជាប់នឹងមុខចិត្តមួយសប្តាហ៍មកហើយដោយបារម្ភអំពីការឆ្លងមេរោគកូវីដ-19ឈរក្នុងតូបកាហ្វេតូចមួយលោកមិនបានដឹងថាមានពលរដ្ឋខ្មែរប្រមាណអ្នកកំពុងរស់នៅក្នុងប្រទេសចិននោះទេដោយបានដឹងតិចតួចថាមានប្រទេសផ្សេងទៀតបានជម្លៀសពលរដ្ឋខ្លួនចេញពីប្រទេសចិននោះអ្នកលក់កាហ្វេរូបនេះនិយាយដោយមិនលាក់លៀមថាលោកគ្រប់គ្រងឲ្យមានការជម្លៀសពលរដ្ឋខ្មែរចេញពីប្រទេសចិនដែរប៉ុន្តែការត្រឡប់មកវិញឬយ៉ាងណារបស់ពលរដ្ឋខ្មែរទាំងអស់នោះគឺនៅលើការសម្រេចចិត្តរបស់បុគ្គលនីមួយនីមួយសំខាន់គេអ្នកខាងនោះគេចង់មកអញ្ចឹងណាបងព្រោះគេទៅរៀនណែបងណាព្រោះថាតើសម្រាប់ចិត្តលើគេដែរអញ្ចឹងណាបងណានៅក្នុងសង្កាត់ចោមចៅលោកពុទ្ធសរិទ្ធវ័យ29ឆ្នាំជាអ្នកលក់ពោតលោកថាលោកមិនបានចាប់អារម្មណ៍តាមដានព័ត៌មានហើយលោកគិតតែពីរកលុយតែប៉ុណ្ណោះនៅលើមុខមានពាក់ម៉ាស់យ៉ាងក្រាស់មួយនោះលោកសរិទ្ធមិនដឹងថាមេដឹកនាំរបស់លោកថ្លែងអ្វីនោះទេអំពីស្ថានភាពពលរដ្ឋខ្មែរនៅប្រទេសចិនក៏ប៉ុន្តែលោកផ្ដល់ការយល់ឃើញរបស់លោកថាពលរដ្ឋខ្មែរអាចប្រឈម
និងការឆ្លងមេរោគកូវីដ-19បើពួកគេមិនត្រូវបាននាំចេញពីតំបន់ដែលរងការឆ្លងរីលដាលដោយមេរោគនេះបើសិនជាទូកគាត់នៅនោះគាត់អាចឆ្លងមេរោគហ្នឹងព្រោះស្រុកគេវាបង្កើតហ្នឹងមកឲ្យដល់ពេលតែមានពលករខ្មែរនៅនោះអញ្ចឹងយើងអាចពលជាប្រវត្តិយើងអាចទលីគាត់មកវិញក៏បានដែរអញ្ចឹងលោកកុយគង់អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ VOA ថារដ្ឋាភិបាលនៅតែបំពេញតាមការអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដោយគ្មានផែនការជំលះពលរដ្ឋខ្មែរចេញពីប្រទេសចិននោះទេប្រធានាធិបតីចិនលោកស៊ីជីនពីងបានកោះហៅឲ្យមានការប្រជុំសមាជិកការិយាល័យរបស់បក្សកុម្មុយនីសចិនកាលពីថ្ងៃសៅរ៍កន្លងទៅនេះដើម្បីពិភាក្សារោគមជ្ឈបាយនានារាំងខ្ទប់មេរោគកូវីដ-19ដោយបានប្រកាសថាប្រទេសចិនកំពុងប្រឈមស្ថានភាពដ៏ធ្ងន់ធ្ងរក្រោយការប្រកាសរបស់លោកប្រធានាធិបតីស៊ីនោះមកការជំលះជនជាតិបរទេសជាលើកដំបូងចេញពីប្រទេសចិនបានចាប់ផ្ដើមកាលពីថ្ងៃពុធក្នុងសប្តាហ៍នេះជនជាតិជប៉ុនចំនួន206នាក់ត្រូវបានគេរាយការណ៍ថាត្រូវបានដឹកជញ្ជូនចេញពីទីក្រុងវូហានដែលត្រូវបានគេរាយការណ៍ថាជាប្រភពកំណើតមេរោគកូវីដ-19ថ្មីទៅកាន់អាកាសយានដ្ឋានហានីដានៅទីក្រុងតូក្យូចំណែកសហរដ្ឋអាមេរិកក៏ត្រូវបានគេរាយការណ៍ថាបានជម្លៀសពលរដ្ឋខ្លួនចំនួន7200នាក់តាមជើងហោះហើរចេញពីទីក្រុងវូហានទៅកាន់មូលដ្ឋានទ័ពមួយនៅរដ្ឋកាលីហ្វ័រញ៉ាសហភាពអឺរ៉ុបក៏បានប្រកាសផែនការដឹកជញ្ជូនពលរដ្ឋខ្លួនប្រមាណជាង200នាក់ចេញពីទីក្រុងវូហានដល់នេះប្រទេសមីយ៉ាន់ម៉ាក៏បានប្រស័យតាក់ទងជាមួយមន្ត្រីចិនអំពីការជម្លៀសពលរដ្ឋរបស់ខ្លួនចេញពីប្រទេសចិនផងដែរលោកអំសំអាតនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលនៃអង្គការការពារសិទ្ធិមនុស្សលីកាដូបានប្រាប់ VOA កាលពីថ្ងៃប្រហោះថាលោកមិនយល់ពីបំណងពិតប្រាកដនៃការសម្្រាច់របស់មេដឹកនាំកម្ពុជាចំពោះការមិនមានផែនការជម្លៀសពលរដ្ឋខ្មែរចេញពីប្រទេសចិននោះទេទោះយ៉ាងណាលោកអះអាងថាតាមគោលការណ៍សិទ្ធិមនុស្សពលរដ្ឋគ្រប់រូបមានសិទ្ធិដើរហើរដោយសេរីតាមពិតនេះវាជាសិទ្ធិរបស់បុគ្គលគ្រប់រូបនៅក្នុងការដើរហើរឬក៏ការរកសុខភាពរបស់ខ្លួនបើសិនជាគាត់គិតថានៅក្នុងมันមានសុខភាពហើយគាត់អាចធ្វើការចាក់ចេញដើម្បីសុខភាពស្ទឹងអានឹងជារឿងរបស់បុគ្គលមួយមួយដែលគាត់យល់ឃើញណាពីព្រោះដឹងត្រាប់ហើយថាបុគ្គលគ្រប់រូបសុខភាពជាចម្បងអ្នកស្រីជប់ធីតាជាបុគ្គលិកកំពុងអង្គុយចុចទូរស័ព្ទនៅជាប់ជញ្ជាំងកញ្ចក់នៃហាងលក់សម្ភារៈបំពាក់មួយនៅតាមបណ្ដោយផ្លូវត្រសក់ផ្អែមដោយសារមមាញឹកក្នុងការបំពេញការងារប្រចាំថ្ងៃអ្នកស្រីមិនមានពេលតាមដានព័ត៌មានហើយក៏មិនបានដឹងអំពីសេចក្តីអំពាវនាវរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលស្នើមិនអោយរដ្ឋាភិបាលជំនួសប្រជាជនខ្មែរដែលជាមន្ត្រីការទូតនិងនិស្សិតចេញពីប្រទេសចិនក្នុងទឹកមុខហាក់ដូចជាភ័យស្ត្រីដែលជាម្ដាយកូនមួយរូបនេះនិយាយថាអ្នកស្រីក៏មិនដឹងថាការឆ្លងមេរោគកូវីដ-19កើតឡើងយ៉ាងដូចម្ដេចនោះដែរប៉ុន្តែដោយបារម្ភពីការឆ្លងរបស់វីរុសកូវីដ-19នោះអ្នកស្រីបានចាប់ផ្ដើមពាក់ម៉ាស់ជាប់នឹងមុខអស់រយៈពេលជាច្រើនថ្ងៃមកហើយគឺចាប់តាំងពីអ្នកស្រីបានទទួលដំណឹងនៃការផ្ទុះការឆ្លងរីលដាលនៃមេរោគនេះតែតាំងពីឃើញវាស្អាតពាក់មកពាក់រហូតដែរប្រជាជនច្រើនជាង56លាននាក់នៅក្នុងក្រុងជិត20នៅប្រទេសចិនដែលរួមទាំងទីក្រុងវូហានរបស់ខេត្តហ៊ូបេក៏ត្រូវបានគេរាយការណ៍ថាត្រូវបានគេរារាំងមិនឲ្យធ្វើដំណើរដើម្បីទប់ស្កាត់មិនឲ្យមានការរីករាលដាលវីរុសកូវីដ-19នេះបន្ថែមទៀតប្រទេសកម្ពុជាបានបង្កើនភាពជិតស្និទ្ធជាមួយចិនកាន់តែខ្លាំងឡើងនៅក្នុងរយៈពេល5ឆ្នាំចុងក្រោយនេះជាពិសេសគឺមានការកើនឡើងនៃវិនិយោគទុននិងការគាំទ្រដោយគ្មានការពិចារណារបស់ទីក្រុងប៉េកាំងចំពោះការបង្ក្រាបនីយពេលថ្មីថ្មីលើសេរីភាពរដ្ឋធម្មនុញ្ញនានារបស់ពលរដ្ឋកម្ពុជារាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA